ការផ្លាស់ប្ដូរនៃទំនាក់ទំនងអន្តរជាតិរវាងកម្ពុជាអាមេរិកនិងអាមេរិកថៃក្រោមឥទ្ធិពលនៃមហាអំណាចដឹកនាំរបស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកសូមជម្រាបសួរពុកម៉ែបងប្អូនជនរួមជាតិទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ONN Media ដែលជាកម្មវិធីពិភាក្សាដ៏ស៊ីជម្រៅលើព្រឹត្តិការណ៍ជាតិនិងអន្តរជាតិសំខាន់ៗជុំវិញពិភពលោកថ្ងៃនេះយើងនឹងនាំបងប្អូនទាំងអស់គ្នាទៅដឹងអំពីស្ថានភាពនៃទំនាក់ទំនងអន្តរជាតិរវាងកម្ពុជាអាមេរិកនិងអាមេរិកថៃក្រោមឥទ្ធិពលនៃការដឹកនាំរបស់លោកដូណាល់ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកតើមានរបៀបយ៉ាងណាខ្លះនោះកុំឲ្យខាតពេលវេលាសូមតាមដានជាមួយខ្ញុំឥឡូវនេះហើយបើសិនជាមានចំណុចខ្វះខាតឬក៏លើសលួសនៅត្រង់ចំណុចណានៅពេលដែលខ្ញុំបកស្រាយសូមគោរពអធ្យាស្រ័យទុកជាមុននិងសូមទោសទុកជាមុនផងដែរនៅក្នុងឆាកនយោបាយអន្តរជាតិផលប្រយោជន៍ជាតិដែលតែងតែជាកត្តាដ៏សំខាន់សម្រាប់ប្រទេសនានាដែលផ្ដោតលើវាហើយចាប់តាំងពីការឡើងកាន់អំណាចរបស់លោកប្រធានាធិបតីដូណាល់ត្រាំនៅសហរដ្ឋអាមេរិកមកពិភពលោកបានមើលឃើញថាការផ្លាស់ប្ដូរដ៏សំខាន់នៅក្នុងទំនាក់ទំនងអន្តរជាតិគឺមានមហាអំណាចដូចជាចិនរុស្ស៊ីនិងឥណ្ឌាព្រមទាំងសម្ព័ន្ធមិត្តជិតស្និទ្ធរបស់អាមេរិកក៏បានបង្ហាញការភ្ញាក់ផ្អើលនិងការប្រុងប្រយ័ត្នចំពោះគោលនយោបាយថ្មីរបស់សហរដ្ឋអាមេរិកផងដែរហើយអត្ថបទនេះនឹងវិភាគលម្អិតអំពីការប្រោសអំណាច3របស់លោកដូណាល់ត្រាំដើម្បីស្ដារកិត្តិនាមអាមេរិកឡើងវិញនិងជាពិសេសផលប៉ះពាល់ជាក់ស្ដែងទៅលើទំនាក់ទំនងរបស់កម្ពុជាអាមេរិកនិងទំនាក់ទំនងរបស់អាមេរិកនិងថៃដូចតទៅទី1អំណាចទី1នោះគឺគោលនយោបាយអន្តោប្រវេសន៍លោកដូណាល់ត្រាំធានាធិបតីសហរដ្ឋអាមេរិកបានអនុវត្តគោលនយោបាយដ៏តឹងរ៉ឹងទៅលើអន្តោប្រវេសន៍ខុសច្បាប់ដែលត្រូវបានគេមើលឃើញថាគឺជាកណ្ដាប់ដៃគាត់បានផ្ដោតទៅលើការបណ្ដេញជនអន្តោប្រវេសន៍ខុសច្បាប់ចេញពីសហរដ្ឋអាមេរិកដោយចាត់ទុកថាពួកគេបានដាក់បន្ទុកទៅលើថវិការដ្ឋនិងកិច្ចពន្ធរបស់អាមេរិកលើសពីនេះទៅទៀតគាត់បានណែនាំគោលនយោបាយថ្មីមួយដែលតម្រូវឲ្យអ្នកដែលចង់ទទួលបានសញ្ជាតិអាមេរិកត្រូវតែមានទ្រព្យសម្បត្តិឬវិនិយោគយ៉ាងតិច$5 លានគោលនយោបាយនេះមិនត្រឹមតែជួយកាត់បន្ថយចំនួនអន្តោប្រវេសន៍ខុសច្បាប់ប៉ុណ្ណោះទេតែថែមទាំងបានបង្កើតនៅប្រាក់ចំណូលរបស់សហរដ្ឋអាមេរិកទៀតផងការផ្លាស់ប្ដូរនេះបានបង្កើតភាពគួរឲ្យទុកចិត្តនិងកិត្តិនាមរបស់សហរដ្ឋអាមេរិកនៅលើឆាកអន្តរជាតិហើយអំណាចទី2នោះគឺសេដ្ឋកិច្ចជាអាវុធលោកដូណាល់ត្រាំបានប្រើប្រាស់អំណាចសេដ្ឋកិច្ចរបស់ខ្លួនជាឧបករណ៍ដ៏សំខាន់ដើម្បីពង្រឹងឥទ្ធិពលតាមរយៈការដំឡើងពន្ធទៅលើការនាំចូលទំនិញនិងតាមរយៈការដំឡើងពន្ធលើទំនិញនាំចូលជាពិសេសពីប្រទេសចិននិងរុស្ស៊ីលោកដូណាល់ត្រាំបានបង្ខំឲ្យប្រទេសទាំងនេះប្រឈមនឹងការលំបាកជាខ្លាំងលើផ្នែកសេដ្ឋកិច្ចការដំឡើងពន្ធនេះដែរក៏បានប៉ះពាល់ទៅដល់ប្រទេសថៃដែលជាសម្ព័ន្ធមិត្តប្រពៃណីរបស់អាមេរិកផងដែរទំនិញដែលនាំចេញពីប្រទេសថៃទៅអាមេរិកដែលមានទំហំធំជាងកម្ពុជារាប់សិបដងក៏បានរងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរដោយសារតែពន្ធនាំចូលខ្ពស់រហូតដល់36%នេះបានធ្វើឲ្យសេដ្ឋកិច្ចថៃជួបបញ្ហាដ៏ធំនិងបានបង្ហាញពីភាពហុយស្រួយនៃទំនាក់ទំនងសេដ្ឋកិច្ចរវាងអាមេរិកនិងថៃតែផ្ទុយទៅវិញកម្ពុជាបានទទួលអត្ថប្រយោជន៍ពីគោលនយោបាយការអនុគ្រោះពន្ធដែលបានអនុញ្ញាតឲ្យការនាំចេញនាំចូលរវាងកម្ពុជានិងអាមេរិកមានភាពងាយស្រួលជាងមុនដែលជួយជំរុញសេដ្ឋកិច្ចកម្ពុជាឲ្យមានការរីកចម្រើនបន្ថែមមួយកម្រិតទៀតអំណាចទី3នោះគឺយោធានិងឥទ្ធិពលអន្តរជាតិលោកដូណាល់ត្រាំបានពង្រឹងអំណាចយោធារបស់សហរដ្ឋអាមេរិកឲ្យក្លាយគឺជាកម្លាំងដ៏គួរឲ្យខ្លាចបំផុតនៅក្នុងរយៈពេល2សតវត្សរ៍ចុងក្រោយនេះការផ្លាស់ប្ដូរនេះរួមមានការបដូរឈ្មោះក្រសួងការពារជាតិទៅជាក្រសួងសង្គ្រាមនិងការប្រើប្រាស់សភាវុធទំនើបដូចជាយន្តហោះ B2 Spirit សម្រាប់បេសកកម្មនៅអ៊ីរ៉ង់ការដាក់ពង្រាយនាវាពិឃាតនៅចំទល់មុខប្រទេសចិនលើសពីនេះទៅទៀតសហរដ្ឋអាមេរិកបានបង្កើនការទិញយន្តហោះចម្បាំងនិងសភាវុធទំនើបដើម្បីបំពាក់ឲ្យកងទ័ពរបស់ខ្លួនការពង្រឹងនេះមិនត្រឹមតែបង្ហាញពីអំណាចយោធាប៉ុណ្ណោះទេថែមទាំងបានប្រើប្រាស់នៅក្នុងឆាកនយោបាយអន្តរជាតិទៀតផងដើម្បីដាក់សម្ពាធទៅលើសម្ព័ន្ធមិត្តនិងប្រទេសនានាដែលមានគំនិតបែកចេញពីគ្នាជាឧទាហរណ៍ប្រទេសថៃដែលជាសម្ព័ន្ធមិត្តប្រពៃណីបានបង្ហាញភាពមិនសមស្របគ្នានិងគោលនយោបាយអាមេរិកដែលធ្វើឲ្យអាមេរិកបានប្រកនយោបាយជាការសម្ពាធដូចជាថៃជាដើមដែលបានចាប់ផ្ដើមមានគំនិតបែកអញ្ចឹងទៅឈប់គោរពអាមេរិកនិងមានបណ្ដាប្រទេសមួយចំនួនទៀតស្ថិតនៅក្នុងអាស៊ីក៏ចាប់ផ្ដើមកោតខ្លាចជាមួយនឹងឥទ្ធិពលរបស់សហរដ្ឋអាមេរិកទៀតផងដែរហើយសហរដ្ឋអាមេរិកក៏បានបដិសេធក្នុងការលក់យន្តហោះ
ចំបាំងឲ្យថៃដោយខ្លាចថៃបានលួចយកបច្ចេកទេសរបស់ខ្លួនទៅបង្កើតថ្មីឬក៏យកទៅចម្លងគឺអ្វីមួយដែលមិនសមនឹងស្របតាមច្បាប់អន្តរជាតិដោយមកវិញកម្ពុជាទទួលបានការគ្រប់គ្រងពីយោធាសហរដ្ឋអាមេរិកតាមរយៈការលក់សពាវុធនិងការបណ្ដុះបណ្ដាលមន្ត្រីយោធានៅសាលា West Point ដែលគឺជាសាលាដ៏ល្បីល្បាញនិងគឺសាលាដ៏អស្ចារ្យនៅក្នុងសហរដ្ឋអាមេរិកដែលបុគ្គលឬក៏មន្ត្រីផ្សេងៗនៅតាមបណ្ដាប្រទេសចង់ទៅប្រាថ្នារៀនទំនាក់ទំនងកម្ពុជាអាមេរិកការវិវត្តឈ្មោះទៅរកភាពល្អប្រសើរផងដែរហើយទំនាក់ទំនងកម្ពុជានិងអាមេរិកនោះបានឈានទៅរកភាពរីកចម្រើនដោយគួរឲ្យកត់សម្គាល់នៅផ្នែកសេដ្ឋកិច្ចកម្ពុជាទទួលបានអត្ថប្រយោជន៍ពីនយោបាយអនុគ្រោះពន្ធដែលជួយសម្រួលដល់ការនាំចេញទំនិញទៅសហរដ្ឋអាមេរិកនិងការនាំចូលផលិតផលអាមេរិកមកកម្ពុជាវិញនៅផ្នែកនយោបាយទំនាក់ទំនងបានផ្លាស់ប្ដូរពីភាពតានតឹងពណ៌លឿងទៅជាភាពក្តុំរមនាពណ៌វ៉ៃតង់ដែលបានបង្កើតផ្លូវឲ្យមានកិច្ចសហប្រតិបត្តិការលើវិស័យផ្សេងៗជាពិសេសផ្នែកយោធាសហរដ្ឋអាមេរិកបានបន្តផ្ដល់សពាវុធដល់កម្ពុជានិងបានផ្ដល់ឱកាសឲ្យមន្ត្រីយោធាខ្មែរទៅសិក្សានៅសាលាយោធាដ៏ល្បីឈ្មោះ West Point នោះតែម្ដងដែលជាសញ្ញាបង្ហាញពីទំនុកចិត្តនិងការពង្រឹងទំនាក់ទំនងល្អរវាងប្រទេសទាំងពីរទំនាក់ទំនងអាមេរិកថៃវិញគឺមានបញ្ហាជួបប្រឈមជាខ្លាំងឬជាមានការជាប់គាំងដែលផ្ទុយពីកម្ពុជានោះគឺទំនាក់ទំនងរវាងអាមេរិកនិងថៃបានជួបបញ្ហាប្រឈមជាច្រើននៅលើផ្នែកសេដ្ឋកិច្ចការដំឡើងពន្ធនាំចូល 36% លើទំនិញថៃដែលបានប៉ះពាល់យ៉ាងខ្លាំងទៅដល់សេដ្ឋកិច្ចថៃដែលពឹងផ្អែកខ្លាំងទៅលើការនាំចេញទៅសហរដ្ឋអាមេរិកតែនៅផ្នែកនយោបាយទំនាក់ទំនងបានរងផលប៉ះពាល់ដោយសារតែភាពមិនប្រក្រតីនៃការបោះឆ្នោតនិងការផ្លាស់ប្ដូរនាយករដ្ឋមន្ត្រីជាញឹកញាប់ដោយ4នាក់នៅក្នុងរយៈពេលដ៏ខ្លីនៅក្នុងប្រទេសថៃមានការផ្លាស់ប្ដូរគួរឲ្យកត់សម្គាល់ទៅលើនាយករដ្ឋមន្ត្រីដែលធ្វើឲ្យសហរដ្ឋអាមេរិកខ្វះទំនុកចិត្តទៅលើថៃទៅហើយកិច្ចព្រមព្រៀងស្តីពីរ៉ាយកម្រ MOU រវាងអាមេរិកនិងថៃក៏មិនអាចជួយស្ដារទំនាក់ទំនងនេះបានដែរដោយស្ថាតែភាពមិនស្ថិតស្ថេរនៃអាណត្តិនាយករដ្ឋមន្ត្រីរបស់ថៃតែម្ដងនៅផ្នែកយោធាវិញសហរដ្ឋអាមេរិកបានបដិសេធក្នុងការលក់យន្តហោះចម្បាំងឲ្យទៅថៃដោយខ្លាចមានការលួចបច្ចេកទេសនិងការសហការជាមួយប្រទេសដទៃដូចជាចិនជាដើមលើសពីនេះថៃបានងាកទៅទិញសពាវុធពីចិនដែលធ្វើឲ្យទំនាក់ទំនងយោធាជាមួយអាមេរិកកាន់តែឆ្ងាយទៅហើយបើយើងនិយាយពីទំនាក់ទំនងកម្ពុជាអាមេរិកនោះម្ដងទៀតបង្ហាញពីភាពជឿនលឿនគួរឲ្យកត់សម្គាល់ទាំងនៅក្នុងវិស័យសេដ្ឋកិច្ចយោធានិងនយោបាយការអនុគ្រោះពន្ធការបណ្ដុះបណ្ដាលយោធាការគ្រប់គ្រងសពាវុធបានបង្ហាញពីទំនាក់ទំនងអាមេរិកនិងការគ្រប់គ្រងសពាវុធបានបង្ហាញពីទំនុកចិត្តរបស់អាមេរិកចំពោះកម្ពុជាផ្ទុយមកវិញទំនាក់ទំនងអាមេរិកថៃបានជួបភាពគាំងដោយសារតែបញ្ហាសេដ្ឋកិច្ចនយោបាយមិនស្ថិតស្ថេរនិងខ្វះទំនុកចិត្តផ្នែកយោធាផងដែរការផ្លាស់ប្ដូរនេះបានធ្វើឲ្យកម្ពុជាក្លាយជាដៃគូដ៏សំខាន់ជាងថៃនៅក្នុងភូមិសាស្ត្រនយោបាយរបស់សហរដ្ឋអាមេរិកដោយមានការសន្និដ្ឋានថាការផ្លាស់ប្ដូរក្នុងទំនាក់ទំនងអន្តរជាតិរវាងកម្ពុជាអាមេរិកនិងអាមេរិកថៃបានឆ្លុះបញ្ចាំងពីឥទ្ធិពលនៃគោលនយោបាយរបស់លោកដូណាល់ ត្រាំប្រធានាធិបតីសហរដ្ឋអាមេរិកខណៈដែលកម្ពុជាទទួលបានផលប្រយោជន៍ពីទំនាក់ទំនងដ៏ល្អប្រសើរជាមួយអាមេរិកថៃបានជួបបញ្ហាប្រឈមដ៏ធ្ងន់ធ្ងរទៅវិញសមិទ្ធផលនេះគឺជាលទ្ធផលនៃការខិតខំប្រឹងប្រែងរបស់រដ្ឋាភិបាលកម្ពុជានិងការគ្រប់គ្រងពីប្រជាជនកម្ពុជាផងដែរដើម្បីរក្សាការអភិវឌ្ឍនេះកម្ពុជាត្រូវតែបន្តជឿជាក់លើរដ្ឋាភិបាលនិងពង្រឹងទំនាក់ទំនងជាមួយដៃគូអន្តរជាតិដើម្បីជំរុញឲ្យការអភិវឌ្ឍកាន់តែមានការរីកចម្រើនកាន់តែខ្លាំងទៅអត្ថបទនេះសង្ឃឹមថានឹងផ្ដល់នូវទស្សនៈគ្រប់ជ្រុងជ្រោយអំពីភាពទំនាក់ទំនងរវាងអន្តរជាតិរបស់កម្ពុជានិងថៃជាមួយអាមេរិកប្រសិនបើមានចំណុចណាមួយដែលខ្វះខាតឬត្រូវកែលម្អសូមបងប្អូនអធិស្ឋានសូមគោរពអរគុណចំពោះពេលវេលាដ៏មានតម្លៃរបស់បងប្អូនដែលបានចំណាយពេលស្ដាប់និងតាមដានវីដេអូមួយនេះបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច Subscribe Like និងចែករំលែកវីដេអូនេះម្នាក់មួយផងដើម្បីជាការលើកទឹកចិត្តនិងទទួលបាននូវព័ត៌មានបន្តទៀតសូមជួបគ្នាម្ដងទៀតនៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាពីខ្ញុំ RNN Media